ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថាចាសដែលមានចំណងជើងថាដើម្បីកតញ្ញូនិងឪពុកចុងក្រោយករណីពេជ្រចំណាយចិត្តដប់ម៉ឺនដុល្លាររៀបចំបន្សពឪពុកចាសមរណភាពលោកឪពុករបស់តារាចម្រៀងករណីពេជ្របានធ្វើឲ្យលោកមានការសោកសង្រេងអាឡោះអាឡៃ យ៉ាងខ្លាំងព្រោះត្បិតថាឪពុកលោកបានធ្លាក់ខ្លួនឈឺខ្ល้ายជាមនុស្សរោគជាតិច្រើនឆ្នាំមកហើយក្តីតែតារាប្រុសរូបនេះនៅតែបន្តមើលថែឪពុកយ៉ាងយកចិត្តទុកដាក់បំផុតងាកមកមើលពីពិធីបុណ្យសពវិញទោះបីឪពុកទទួលមរណភាពក្នុងសម័យកូវីដ រៀបបានតែករណីពេជ្របានបំពេញភៀបកតញ្ញូជូនលោកឪពុកក្នុងនាមជាកូនប្រុសតូនដោយលោកបានរៀបចំពិធីបុណ្យសពប្រកបដោយការតុបតែងផ្កាភ្ញីស្អីស្កះរបស់របរប្រើប្រាស់សុទ្ធតែប្រណិតដែលចំណាយអស់រហូតដល់ទៅជិត 10 ថ្ងៃបានលើកឡើងថាការចំណាយខ្ពស់លើពិធីបុណ្យសពឪពុករហូតដល់រាប់ម៉ឺនដុល្លារនេះមិនមែនលោកចង់អួតសំញែងអ្នកណានោះទេតែលោកចង់ធ្វើជូនលោកឪពុកឲ្យបានសមរម្យទាន់ពេលនេះលោកនៅមានលទ្ធភាពម្យ៉ាងលោកតម្កល់សពទុករហូតដល់ 5 យប់ 6 ថ្ងៃហើយត្រូវរៀបចំតាមបែបប្រពៃណីខ្មែរនិងប្រពៃណីចិនផងបោកទាំងការរៀបចំបុណ្យ 7 ថ្ងៃផងទើបត្រូវចំណាយច្រើនដូចនេះករណីពេជ្រជ្រាបរាប់ថាខ្ញុំចំណាយខ្ពស់បន្តិចប៉ុន្តែខ្ញុំគិតថាចង់ធ្វើជូនប៉ាតួនខ្ញុំនៅមានលទ្ធភាពប៉ុណ្ណោះ ហើយចំណាយខ្ពស់បន្តិចនេះដោយសារខ្ញុំរៀបចំតាមបែបខ្មែរផងតាមចិនផងអញ្ចឹងការចំណាយគុណជា2ជា3ម្យ៉ាងទៀតខ្ញុំរៀបចំបន់តម្កល់សពប៉ារហូតដល់5យប់6ថ្ងៃហើយបន្តដល់បន់7ថ្ងៃរួចចំណាយលើការរៀបចំម៉ងបញ្ចុះសពប៉ាទៀត ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា